我非常的高兴，同首相先生再一次会面。欢迎你来华出席第三届“一带一路”国际合作高峰论坛。柬埔寨是共建“一带一路”的重要参与者和受益者。实践证明，共建“一带一路”合作会给我们双方带来实实在在的发展机遇。 中方愿秉持共商共建共享的原则，推动共建“一带一路”倡议同柬埔寨五角战略对接，打造好工业发展走廊和鱼米走廊，让中国发展红利更多惠及柬埔寨人民。របស់មិត្តជនក្នុងការរៀបចំវេទិកាខ្សែក្រវ៉ាត់និងផ្លូវលើកទី3ក្នុងឱកាសខួបទី10ឆ្នាំនៃគម្រិតផ្តួចផ្តើមខ្សែក្រវ៉ាត់និងផ្លូវដែលឯកឧត្តមបានដាក់ចេញនៅឆ្នាំ2013មិនសមនេះខ្ញុំបានស្ដាប់យ៉ាងយកចិត្តទុកដាក់ចំពោះសន្ទរកថារបស់អ្នកតន្ត្រីរបស់ឯកឧត្តមប្រធានាធិបតីដែលប្រកបទៅដោយចក្ខុវិស័យវែងឆ្ងាយព្រមទាំងការគិតគូរដល់សន្តិភាពស្ថិរភាពការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងតំបន់និងនៅលើពិភ